នៅក្នុងការ live page បាទចាអេចាម៉ោងនេះប្រហែលដូចសន្យាអញ្ចឹងថាយើងមានអីពិសេសណាបើវគ្គនេះអញ្ចឹងជួយ share សិនចាshare សិនអាចនឹងមានរង្វាន់ទៀតក៏អាចថាបានដែរចានិយាយលេងទេនៅក្នុងកម្មវិធីរបស់យើងគឺទទួលបានការបឋមពីម្សៅទឹកដោះគោ Frank Bebe ផ្ដល់ជូននៅកម្មវិធីពិសេសទៅកាន់អតិជនទិញម្សៅទឹកដោះគោ2កែបញ្ចុះតម្លៃ 3% ថែមជូនទឹកដោះគោទឹកលេខ3សរីរាង្គ10និងប្រតិទិនឆ្នាំ2020ចំនួន1ដុំចាប្រិមិត្តរបស់យើងអាចតាក់តងលេខទូរស័ព្ទចា012 8997 21និងដីលោកមហា9កំរងចា81តាឋានតាមបណ្ដោយផ្លូវលេខ51អតិជននៃគាត់ទិញដីលោជំនិចតំបន់រមណីយដ្ឋានហើយយើងធ្វើការបង់រំលោះ20ឬក៏ 40% នៃតម្លៃដីនិងទទួលបានការថែមជូននៅទូទាត់ឬក៏ទូទកមួយគ្រឿងភ្លាមៗពីខាងក្រុមហ៊ុនព័ត៌មានលម្អិតប្រិមិត្តរបស់យើងអាចតាក់តងតាមលេខទូរស័ព្ទរបស់ដីលោមហាព្រំ9ចា081 990 9999 081 990 9999ចា៎ហើយនឹងអរគុណជាបន្តទៀតគឺកុងហ្វូឡុងគ្រឿងបរិការទូរស័ព្ទដៃ Edition មកគេនៅក្នុងប្រទេសកម្ពុជាសម្រាប់លោកអ្នកដែលគាត់ប្រើខ្សែកាសឆ្នាំងសាក Power Bank ចង់បានផលិតផលដែលមានគុណភាពខ្ពស់ប្រើមួយដងមួយតែម្ដងគឺនៅឃើញដល់ខាងកុងហ្វូឡុងចា៎ហើយមិនមែនមានតែឧបករណ៍របស់ទូរស័ព្ទទេណាប្រិមិត្តរបស់យើងសម្រាប់អ្នកដែលគាត់ចង់ទិញឆាតណាឆាត brand កុងហ្វូឡុងចានស្រាក់ឬក៏ស្អីៗណាចង់បានម៉ាស៊ីនកាប់សក់ម៉ាស៊ីនគៀបសក់ម៉ាស៊ីនផ្លុំម៉ាស៊ីនមួយហ្នឹងគឺមានទាំងអស់តែម្ដងអញ្ចឹងទៅគ្រប់ store របស់កុងហ្វូឡុងណាមួយក៏បានដែលនៅក្បែរផ្ទះឬតាក់តងលេខទូរស័ព្ទដើម្បីសាកសួរព័ត៌មានបន្ថែម0167777075និងអរគុណតកម្មទី8ចរៃភ្នំពេញទីតាំងនៅផ្លូវជាតិលេខ1ចាសង្កាត់នៃរតខណ្ឌច្បារអំពៅប្រិមត្តតាក់តងសួរព័ត៌មានបន្ថែមតកម្មទី8ចរៃ0718567777និងអរគុណតកម្មមេតហ្វូនប្រិមត្តអាច download app របស់គេគឺឈ្មោះថាមោចាចានៅក្នុង app ហ្នឹងគឺគេមានកម្មវិធីពិសេសមានតែខ្សែភាពយន្តបែបល្បីមនោសញ្ចេតនាចាវាយកាប់ចាក់អីគ្នាក៏មានបែបកំ plaign តុក្កតាហើយរៀងល្បីកំពុងពេញនិយមក៏មានដែរឱកាសពិសេសនៅក្នុងនឹងមួយទៀតគឺពេលដែលលោកអ្នក download មកចាទៅមាន25នាទីនិយាយរៀងរាល់ថ្ងៃសម្រាប់ការផ្សាយតាក់តងអត់កាត់ថ្លៃសម្រាប់ព័ត៌មានបន្ថែមឲ្យទៅកាន់1777ចាមួយណាគេចាលោកគ្រូចាចូលរឿងមកចាលោកគ្រូសូមព័ត៌មានមួយតាក់តងជាមួយនឹងរឿងលោកគ្រូនិយាយមុននឹងថាមានភ្លៀងតិចរាំងច្រើនអញ្ចឹងក៏បានមីគីលើកព័ត៌មានមួយដែលតាក់ទងទៅខាងអាជ្ញាធរវិញណាលោកគ្រូនៅខាងសៀមរាបគឺបានបូមទឹកដាក់ស្រះខាងត្បូងនៅប្រាសាទកោវត្តពួកអីដើម្បីឲ្យមានភាពតាក់ទាញភ្ញៀវទេសចរដោយសារថាស្រះខាងត្បូងនោះវារៀងរិញដោយសារថាយើងអត់ស្អាតមានភ្លៀងច្រើនណោះណាមួយកន្លែងហ្នឹងក៏កន្លែងដែលភ្ញៀវទេសចរគាត់អាសាថតរូបដែរហើយក៏អត់ស្អាតម្លងទេកន្លែងថតរូបនឹងកន្លែងស្រះខាងត្បូងហ្នឹងលោកគ្រូចាដល់មកសិក្សាបន្តិចតែណាហើយអ្វីបានជារាជធានីពីចំនួនជាប្រហែលទី7ហ្នឹងគេមានទឹកព័ទ្ធជុំវិញហ្នឹងអីចឹងបាទណាដើម្បីទិសចរណោះចាតែក៏វាអត់ប្រព័ន្ធជាមួយនឹងកសិកម្មដូចគ្នាដែរអូខេចាអរគុណសុំទៅបងមានមុនចាហ្នឹងហើយព័ត៌មាននេះមួយលោកគ្រូដែលឃើញដកស្រង់ចេញពីខាងផេកឈ្មោះថាបណ្ដាញចាយចាយដែលចំណងជើងហ្នឹងគេដាក់ថាលោកលោកពេជ្រស្រស់ហៅលោកមាសនីនិងលោករងឈុនដែលជាបណ្ឌិតគូក្បាលមួយចំហៅថាគូក្បាលមួយចំហៀងហើយហេតុផលដែលនេះអញ្ចឹងគឺដោយសារតែលោកមាសនីព្រោះពួកគាត់នឹងជាដើមប្រឹក្សាដូចគ្នាលោកគ្រូចាថាសួរទៅកាន់ពេជ្រស្រស់ហ្នឹងថាបានជួយអីខ្លះដល់ប្រជាប្រដ្ឋខ្មែរគឺណាគេអ្នកសួរពីខាងលោកមាសនីហើយនិងលោករងឈុនហើយដល់ពេលពេជ្រស្រស់គាត់ឃើញអញ្ចឹងទៅគាត់ប្រតិកម្មហើយថាគូក្បាលមួយចំហៀងគូក្បាលមួយចំហៀងចា៎គេវិញចា៎ចា៎អត់ចេះពិចារណាឆ្លោះកញ្ចក់មើលខ្លួនឯងទេទៅជាគេវិញអីតែគាត់ថាគាត់ជួយបានច្រើនវាគួរតែអរគុណគេហើយនឹងអាចស្ខ្លួនឯងអីអញ្ចឹងទៅព្រើអ្នកនយោបាយត្រូវចេះប្រើពិចារឲ្យគេស្រឡាញ់ណាចាមែនគេនេះគុណមកយើងទៅយើងទៅបកគេវិញអញ្ចឹងគាត់ហៅគេភ្នាល់ទៀតអីអញ្ចឹងណាគាត់ថាខ្ញុំនឹងព្យាយាមតទៅទៀតណាខ្ញុំនឹងព្យាយាមដើម្បីកុំឲ្យខាត់បងនៅភាសាអាករបស់ជាប្រវត្តិចាតែយកមកឲ្យយើងហើយយើងនឹងតស៊ូព្យាយាមនៅធ្វើការបំរើប្រជាប្រដ្ឋតទៅទៀតបើអស់លោកចេញមករបៀបគេរិះគន់មកអស់លោកជេរគេវិញហើយអស់លោកចង់យកលុយរបស់ PC A កររបស់ពួកយើងនឹងយកទៅទិញឡានអីអញ្ចឹងនឹងតើប្រជាពលរដ្ឋគេមើលអស់លោកថាយ៉ាងម៉េចហើយទិញឡានហើយគេប៉ឹងបានដែរអញ្ចឹងទៅវា
ប៉ិនប៉ិនហ្នឹងឯងចង់ធ្វើអ្នកនយោបាយឲ្យឆ្ងាយណាស់យូរណាស់ឆ្ងាយណាស់ប្រាប់មុនឲ្យហើយទៅយប់មិញណោះកើតអីឃើញលោកគ្រូឯងឈួលហ៎អត់ឈួលទេអាប៉ិនហ្នឹងអត់ឈួលទេអត់ទេឈួលហើយគ្រូតុកអីដល់បានឈួលអត់ទេនិយាយទៅទៅសាប់មកជំនាញអីចឹងណាខ្ញុំខ្លាចលោកគ្រូឈួលនិយាយទៅវាចិត្តឆ្លងឆ្នាំអញ្ចឹងបើមានបើនៅចិត្តមិនបាច់ទេអូអូយអើទៅចាក់ដូចអមរិតចឹងហ្នឹងប្រហែលអត់ទេយល់ចិត្តយល់អីចឹងមើលតែរៀងចាប់ដល់រៀងឡើងឈួលបន្តិចយើងបើបាត់ជំនាញហើយយើងបោកចាអាហ្នឹងមើលងាយហើយប៊ីខ្វិចសពូហើយទុកវិញតទៀតចាលោកគ្រូពីបងឲ្យសមុទ្រកាកាគឺគាត់មិញហ្នឹងគាត់ថាបើតែពេលឡាយកុំយកបទចម្រៀងធម្មជាតិភាសាថៃអីជាប់កម្មសិទ្ធិបញ្ញាអាចធ្វើឲ្យ channel YouTube របស់យើងអាចនឹងបាត់កម្មសិទ្ធិមិញហ្នឹងហើយចាសិទ្ធិបញ្ញាដល់យើង block ណាស់បីដាស់អារម្មណ៍យើងលុបចោលបាត់បើសិនហ្នឹងចាគាត់ដាស់អារម្មណ៍ឲ្យអពើគ្មានចេញជាសាច់ការផងអានេះអត់ទេអត់មានអីទាំងអស់ឲ្យតែចូលមកទទួលទាំងអស់អត់រើសយកតែរបស់សិទ្ធិបញ្ញាគេហ្នឹងមានន័យថាបើរឿងគូស្នេហ៍វាដឹងចង់តែដណ្ដើមប្តីគេហ្នឹងអីឲ្យតបានមិនសួរសួរអាពលិះតកែខ្មៅមើលមកដល់ដែរវានេះដល់ខ្វាយតែតណាទេចាមកចាលោកគ្រូសំពោមួយទៀតអឺពីខាងចាប៉ុលមេដែលគេបានចុះណាគេថានាយកសាលាវត្តបូចាសួរថាថាវិការរត់ប្រហាក់ប្រហែលគ្នាហើយដើម្បីសាលាផ្សេងធ្វើមិនបានអឺអឺចាអឺមិនយល់តិចមកមិនអព្រោះសាលាវត្តបោនឹងគ្រូសាលានឹងល្បីដល់ព័ត៌មានអន្តរជាតិដល់ថៃគេមកសម្ភាសអីយ៉ាងគ្រូសម្បែព័ត៌មានថៃក៏មកសម្ភាសដែរសិមរៀបសិមរៀបចាសាលាមានវិន័យល្អបំផុតហើយវិន័យល្អហ៊ុនសែនអត់ទេចាអត់មានទេគេដាក់ថាសាលាវត្តបោចាអញ្ចឹងបានវាអញ្ចឹងបានគេសរសើរអូចាមែនតែមិនយល់មិនយល់សាលាតែតែសាលាហ្នឹងគឺវិន័យល្អលោកគ្រូអត់ដូចសាលាផ្សេងទេសំបីតែឯកសន្តានអីចឹងគឺតម្រូវឲ្យសិស្សមានពាក់ឯកសន្តានដូចគ្នាហើយពាក់បិជើងបិជើងដូចនៅថៃហ្នឹងយ៉ាងពាក់អញ្ចឹងដូចគេហើយវាមាននេះលោកគ្រូសិស្សសាលាគេអូចាហើយគេមានកម្មវិធីអីហើយបរិមម្នាក់ហ្នឹងជានេះណានាយកសាលាចាគាត់ឈ្មោះអីគេនាយកសាលាអឺណាអឺខាងវត្តសាលាវត្តបូសៀមរាបអញ្ចឹងមែនចាហ្នឹងហើយលោកគ្រូយើងមានដឹងឯងគាត់បានទទួលទុនពីណាមកអីអញ្ចឹងតែគាត់អាចធ្វើអីបានតែបីតែគាត់ចង់បាននៅសាលាផ្សេងៗវាអត់ដាស់ជាប្រទេសសាលាដែលមានជំនួយតាមតក្តតក្រោយហ្នឹងណាវាអត់មានទុនអញ្ចឹងអត់ទេអត់ទេតែបើតាមមើលព័ត៌មាននេះតាមស្ដាប់គាត់និយាយទៅក៏វាថាគាត់ដូចអត់មានជំនួយពីខាងណាលោកគ្រូលោកគ្រូនាយកសាលាឈ្មោះថាប៉ឹងគីមឆេនអឺចាបើមិនអញ្ចឹងបើអញ្ចឹងវាស្មើនឹងអ្វីវាទាំងអស់វាទៅលើមេដឹកនាំរបស់សាលានីមួយនីមួយអញ្ចឹងគាត់សួរអូគាត់សួរថាលុយប្រហាក់ប្រហែលគ្នាហាត់អីសាលាសេងរត់ផ្ដាល់មកប៉ុន្មានសាលារបស់គាត់ទៅណាក៏យើងជួនកាលយើងចង់ធ្វើអីមួយបងប្អូនជួយស្រាវជ្រាវឲ្យបន្តិចណាចាតែយ៉ាងឯងសួរថាគាត់អាចបានទុនមកពីណាពិសេសជាងគេទេឬឬមួយបើស្មើគ្នាមែនហើយគាត់ធ្វើអញ្ចឹងបានហើយសាលាដតៃធ្វើអត់បានអានឹងចាប់យើងយកមកបន្ទោសសាលាដតៃចាណាពូម៉ាណាពូម៉ាជួយស្រាវជ្រាវឲ្យបន្ថែមមករឿងនេះចាឯង serious serious ត្រង់ថាវាមែនអត់បើបានទទួលទុនស្មើគ្នាហើយសាលាវត្តបូនឹងគេធ្វើបានអញ្ចឹងហើយសាលាផ្សេងផ្សេងធ្វើអត់បាននឹងដល់សាចាំបានសាលាអត់ចាអញ្ចឹងណាពូម៉ាណាសិក្សាតទៀតយើងក៏លំអៀងណាគេលើសាលាវត្តបូនគេបានទទួលទុនអីពីណាពីបរទេសឬពីណាមកហើយទើបគេអាចធ្វើបានណាណាសាលាដតៃអត់ទុនអត់អីក៏ដោយតែធ្វើបានដោយសារដាំបន្លែឲ្យម៉ែអូសិស្សមកទិញបន្លែរបស់ខ្លួនឯងចាមិនមែនដាំបន្លែហើយបរិច្ចាគឲ្យអាណាមកដកដកយកទៅមិនមែនដូចម្សិលមិញដែលយើងនិយាយទេអាហ្នឹងគេខោក្បាលមន្ទីរកសិកម្មនៅតាមខេត្តចាណាប៉ុន្តែអស់លោកម្ចាស់សាលាអស់លោកចាងវាងសាលារកអីឲ្យក្មេងធ្វើឲ្យបានហត្តកម្មគឺការដាំបន្លែរួចអ្នកដែលទិញហ្នឹងគឺម៉ែអូរបស់សិស្សហ្នឹងវាជ្រះជ្រាំបន្លែដូចតែគ្នានេះវាអាចទិញពីណាបើឯងមិនទិញរបស់កូនឯងតែកូនឯងដាំនេះចាគាត់ថាប៉ុណ្្នឹងរកស៊ីឲ្យសាលាបានដើម្បីយកមកធ្វើអីផ្សេងផ្សេងបានទៀតបាត់ទៅហើយតែអស់លោកអត់ភាកច្រើនសឹងតែទូទាំងប្រទេសសឹងតែទូទាំងប្រទេសអត់ធ្វើអាចអីទេហើយធ្វើខ្លែកខ្លាគ្រាប់បងធ្វើស្រួលអត់អត់ទេវិញចង់ចាប់សរសៃចាប់អីទៀតអញ្ចឹងអូយអ
អបើកុំឲ្យខ្លួនតាក់តោះអញ្ចឹងជ្រុលពេកអាជ្រុលទេលោកគ្រូអញ្ចឹងកណ្ដៅឯណាអត់តន់ទេអត់ទេនិយាយឲ្យអត់តន់ក្ហមផងទេសំខាន់គឺលោកគ្រូអាចតែចាប់ផ្ដើមរោឈួលគឺខ្ញុំត្រូវទុកបើហើយអូខេឡាអាយើងនឹងបែកគ្នានេះមិនអើយបែករហូតបងស្រលាយោស្រលាយោស្រលាយោតែអត់តែស្រលាញ់អាដំឡូងអូយម៉ែនេះលោកគ្រូម៉ែនេះដល់ដំឡូងចាំតាដំឡូងក៏ពួកខ្ញុំមិនដាច់ពួកឯងបងដំឡូងគឺរបស់បងភ័ន្ធហើយវាផ្ទៃបងភ័ន្ធណាបងភ័ន្ធណាបងភ័ន្ធរដ្ឋបាល23ដុល្លារលោកគ្រូចាអូអូវាយមេរដ្ឋបាលហ្មងចាលោកគ្រូទុកចាំខ្លួនវាមែនអាចដែរលោកគ្រូបងភ័ន្ធមេរដ្ឋបាលបងភ័ន្ធបងភ័ន្ធសាប់ដល់តែឯនេះចែកលោកគ្រូអេតំឡងអូអពរនឹងប្រុសមែនចាអូអញថាវាខ្ទើយមែនប្រុសខ្ទើយមួយទៀតណាបងភ័ន្ធនឹងពីមុនលោកគ្រូមិនមែនមួយទៀតទេគ្មានប្រុសសតទេក្នុងនេះអត់មានមានតែលោកគ្រូមួយគាត់អើយមានតែលោកគ្រូគឺលោកគ្រូមួយគាត់ខ្លាំងអត់ខ្លាំងបកែបកែអេកស្ពឺតអត់អេកស្ពឺតបាត់ពិសោធន៍អូកោសរីបាច់និយាយតែអន្តរជាតិមាន36ក្បួនតាចាយមានមាន42ដល់ថាតែជួគេគេហៅថាដុកទ័រស៊ីមបាវេលោកអាចារ្យអេគឺ ABC អាចជួនវិញចាអត់តែលោកគ្រូនេះប្រាប់មិនបីយ៉ាងគាត់ខមមិនចូលរួមចាពាក់ព័ន្ធនឹងរឿងសាលាវត្តបោពីខាងបងឈ្មោះថាម៉េងម៉េងគាត់ថាដោយសារនាយកមានឆន្ទៈYeah, I think so. ណាចាអឺណាយើងគិតចឹងដែរណាអរលោកចាំបាងសាលាគ្រប់កន្លែងទាំងអស់សូមមេត្តាសូមមេត្តាបាក់បេះដូងឲ្យចំហោះថាអរលោកធ្វើអីខ្លះរាល់ថ្ងៃចាអរលោកធ្វើអីខ្លះរាល់ថ្ងៃចាំបាច់មែនតើណាសាលាគឺសាលាពណ៌ខៀវទាំងអស់គ្រប់ផ្ទៃដីគ្រប់ចំអាមអង្គុយ X-ray មើលថាយើងគួរធ្វើអ្វីដើម្បីយកប្រយោជន៍ព្រោះសាលានីមួយៗមានទីធ្លាធំមានដីធំណាលងលវងលវើយដល់លវងលវើយចាអត់ព្រមនាំសិស្សធ្វើអីទុកដីចោលទុកដីចោលចាទៅទិញបន្លែពីយួនមកតែកូនលក្រៃកូនលក្រៃក៏ទិញពីយួនណាមិនមែនទិញធម្មតាលោកគ្រូនឹងតោសិតតាគីមីតែមិនមែនបតោះយួននឹងសិតតាគីមីមែននេះណាយួនផលិតអ organiic ទៅលក់នៅពិភពលោកអស់ចាប៉ុន្តែអ្វីដែលជាគីមីនឹងគឺលក់ឲ្យខ្មែរពួកខ្មែរយើងវាភ្លឺមិនចេះដាំខ្លួនឯងចេះដាំខ្លួនឯងចាអូមែនអីមាក់គូចៃនិយាយតែមេចូលសាច់នឹងដេញមេរហូតអឺអានេះហែកចាក់ចៃចាក់ស្គរគ្មានឲ្យគ្រូចូលចិត្តអញបន្តិចទេហែកចូលចិត្តអីបើឥឡូវហែកវាខ្លាំងមែនហ្នឹងចាឥឡូវសុំសម្រាកសិនឯងប្រមើខ្ញុំមិនដឹងនិយាយស្អីទេមេទៅបាត់ហើយអាបើតែវាដល់ម៉ោងដែរណាប្រែមិនយើងថ្ងៃសម្រាកបន្តិចសិនដូចនិយាយមិញអញ្ចឹងណាអ្នកនេះគាត់មានជាតិខ្លាញ់មានជាតិពុលមានមេរោគនៅក្នុងខ្លួននិយាយទៅមេរោគទាំងអស់ហ្នឹងប្រមិតសុទ្ធតែមេរោគពីឆ្នាំចាស់មកទេឥឡូវនេះគ្រាន់យប់នឹងនាំគ្នាទៅ countdown ទៅឆ្លងឆ្នាំដើម្បីអបអរទទួលឆ្នាំថ្មីអញ្ចឹងមុន countdown មុនអបអរឯហ្នឹងត្រូវតែលាងជាតិពុលចាកកាក់សំណល់ឆ្នាំចាស់ចេញឲ្យអស់សិនមុនទៅទទួលឆ្នាំឆ្នាំថ្មីណាហើយផលិតផលរបស់យើងអាចសម្អាតចិត្តពលកាក់សំណល់ឆ្នាំចាស់បានមានសម្បូរដូនតាសំខាន់ណាស់ណាប្រិមិត្តរឿងស្បែកណាដោះសម្អាតចាអាបាក់តេរីអាក្រក់អាក្រក់ហើយនឹងមេរោគដែលវានៅជាប់ស្បែករបស់យើងចេញមកអស់មកហើយមួយទៀតនឹងសម្អាតចេញពីខាងក្នុងតែម្ដងគឺយើងមាន fiber ហើយនឹងប្រេងដូងបាយ ABC តាក់តងកំងទិញឬក៏ត្រូវការសួរព័ត៌មានបន្ថែមលេខមនិត092 92 23 24 092 92 23 24ឬតាក់តងលេខ call center 070 200 300 070 200 300សុំសម្រាប់គេនៅកម្ពុជាម្សៅទឹកដោះគោ From Baby ជាជម្រើសល្អបំផុតសម្រាប់កូនលោកអ្នកលេខទូរស័ព្ទ012 809 721តើលោកអ្នកកំពុងតែមានបញ្ហាក្លិនមាត់ស្រីវធ្មេញមិនមានកំណកកំបោរឈាមតាមអញ្ចាញធ្មេញឈឺធ្មេញនិងរាគស៊ីធ្មេញមានដែរឬទេប្រសិនបើលោកអ្នកកំពុងតែមានបញ្ហាដូចខាងលើនេះថាមកថ្មីមកជូឡាអាចជួយលោកអ្នកបានថាមកថ្មីមកជូឡាជាអ្នកឯកទេសបំបាត់ក្លិនមាត់ថាមកថ្មីមកជូឡាផ្សំដោយឱសថបុរាណធម្មជាតិដូចជាជីអង្កាមអំបិលជីផ្លូការ៉ាបូនភីមសែននិងឱសថបុរាណជាច្រើនផ្សេងទៀតដែលអាចជួយព្យាបាលសុខភាពមាត់ថ្មីរបស់លោកអ្នកដូចជាអាការៈស្រីថ្មីឈាមតាមអញ្ចាញថ្មីរាគស៊ីថ្មីឈឺថ្មីធំក្លិនមាត់និងធ្វើឲ្យថ្មីសរបែបធម្មជាតិដូច្នេះលោកអ្នកអាចកំងទិញបានតាមរយៈលេខទូរស័ព្ទ
02 81 66 61 70 77 87 977 មានថ្មីមកជូឡានៅផ្ទះប្រៀបដូចជាមានតនពេលម្នាក់ប្រចាំគ្រួសាររបស់លោកអ្នក ដីឡូមហាព្រំ4នៅក្នុងតំបន់សេដ្ឋកិច្ចពិសេសចម្រុះផ្លូវ 51 គម្រោងយាក 72 ហិកតា វិធីបោះខោចក្រោយនៃពិធីជប់លៀងឆ្លងឆ្នាំសកលឆ្នាំ 2020 ដ៏អស្ចារ្យនៅលើទឹកដីនៃរមណីយដ្ឋានតំណាក់ដំរី សម្បត្តិចាប់ដើមលក់ពីថ្ងៃនេះ តម្លៃ $65 $75 និង $85 ជាមួយម្ហូបអាហារសម្បូរបែប ជើងភ្នំតង់ of the trail ជុំវិញ នៃជើងភ្នំគិរីរម្យ ការរាប់ខោចក្រោយនិងរាប់កំសាន្ត ជាមួយតារាចម្រៀងខ្មែរ និងក្រុមតន្ត្រីអន្តរជាតិ ចាប់ពីម៉ោង 7:00 យប់ ដល់ម៉ោង 12:30 រំលងអាធ្រាត្រ ទំនាក់ទំនងទិញសបត 012 77 77 89 070 99 88 33 មកហ្វូនសុផាផ្ដោលុយកុងហ្វូឡុងបរិខាទ្រស័ព្ទដៃឈានមកគេនៅកម្ពុជាម្សៅទឹកដោះគោ From Bebe ជាជម្រើសល្អបំផុតសម្រាប់កូនលោកអ្នកលេខទូរស័ព្ទ012 809 721តើលោកអ្នកកំពុងតែមានបញ្ហាខ្លួនមាត់ស្រីវថ្មិញថ្មិញមានកំណកកំបោរឈាមតាមអញ្ចាញថ្មិញឈឺថ្មិញនិងរាគស៊ីថ្មិញមានដែរឬទេប្រសិនបើលោកអ្នកកំពុងតែមានបញ្ហាដូចខាងលើនេះថ្នាំថ្មិញមកជូឡាអាចជួយលោកអ្នកបានថ្នាំថ្មិញមកជូឡាជាអ្នកឯកទេសបំបត្តិខ្លួនមាត់ថ្នាំថ្មិញមកជូឡាផ្សំដោយឱសថបុរាណធម្មជាតិដូចជាជីអង្កាមអំបិលជីផ្លូការ៉ាបូនភីមសែននិងឱសថបុរាណជាច្រើនផ្សេងទៀតដែលអាចជួយព្យាបាលសុខភាពមាត់ធ្មេញរបស់លោកអ្នកដូចជាអាការៈស្រីវធ្មេញឈាមតាមអញ្ចាញធ្មេញរាគស៊ីធ្មេញឈឺធ្មេញធុំក្លិនមាត់និងធ្វើឲ្យធ្មេញសោកបែបធម្មជាតិដូច្នេះលោកអ្នកអាចកម្មង់ទិញបានតាមរយៈលេខទូរស័ព្ទ012 81 66 71 070 85 50 80 097 98 93 733មានថ្នាំដុតថ្មីមកជូឡានៅផ្ទះប្រៀបដូចជាមានតនពេលម្នាក់ប្រចាំគ្រួសាររបស់លោកអ្នកដីឡូមហាព្រំ4នៅក្នុងតំបន់សេដ្ឋកិច្ចពិសេសចម្រុះផ្លូវ51គម្រោងយាក72ហិកតាវិធីបោះខោចក្រោយនៃពិធីជប់លៀងឆ្លងឆ្នាំសកលឆ្នាំ2020ដ៏អស្ចារ្យនៅលើទឹកដីនៃរមណីយដ្ឋានតំណាក់ដំរីសម្បត្តិចាប់ផ្ដើមលក់ពីថ្ងៃនេះតម្លៃ $65 $75និង $85 ជាមួយម្ហូបអាហារសម្បូរបែបជើងភ្នំតង់អបដល់ព្រៃជុំវិញនៃជើងភ្នំគិរីរម្យការរាប់ខោចក្រោយនិងរាប់កំសាន្តជាមួយតារាចម្រៀងខ្មែរនិងក្រុមតន្ត្រីអន្តរជាតិចាប់ពីម៉ោង 7:00 យប់ដល់ម៉ោង 12:30 នាទីរំលងអាធ្រាត្រទំនាក់ទំនងទិញសបត012 77 77 89 070 99 88 33 មកហ្វូនសុផាផ្ដោលុយ